ខ្ញុំបាទសូមលំអោនកាយគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តទាំងអស់ដែលកំពុងតែតាមដានទស្សនានៅវីដេអូឃ្លីបមួយនេះបាទថ្ងៃនេះផងដែរខ្ញុំបាទចន្ទារួមជាមួយនឹងបងប្រុសខ្ញុំថាលីថូបាទថ្ងៃនេះខ្ញុំជាមួយនឹងបងប្រុសបាទពិតជាមានសេចក្តីសោមនស្សរីករាយមែនទែនដែលបានធ្វើវីដេអូឃ្លីបនេះឡើងបាទចែកជូនទៅដល់បងប្អូនក៏ដូចជាពុកម៉ែបងប្អូនទាំងអស់ដោយបានទស្សនាទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានប្រធានបទមួយដែលតាក់ទងជាមួយនឹងការធ្វើផែនការអាជីវកម្មក៏ដូចជាចំណេះដឹងដែលតាក់ទងជាមួយនឹងអាជីវកម្មផ្សេងផ្សេងដល់តែទៀតបាទដែលចង់ចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាបាទដូច្នេះសូមបងប្អូនទាំងអស់គ្នាតាមដានជាមួយនឹងខ្ញុំតាំងពីអ្នកដូចតទៅបាទហើយជាកិច្ចបន្តនេះខ្ញុំក៏សូមជូនទូនាទីនេះទៅបងប្រុសលីថូគាត់មាននឹងមានអ្វីពិសេសដែលចង់ចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាបន្តទៅទៀតបាទអញ្ចឹងសូមអញ្ជើញបងបន្តមកបាទអរគុណបងចន្ទាហើយនឹងអរគុណច្រើនទៅដល់បងប្អូនយើងទាំងអស់គ្នាហើយសូមជម្រាបសួរសាជាថ្មីខ្ញុំបាទឈ្មោះថាលីថូខ្ញុំជាកូនកសិករម្នាក់ទេនៅប្រទេសកម្ពុជាខ្ញុំជាកូនកសិករជាអ្នកក្រីក្រម្នាក់ទេប៉ុន្តែដោយសារតែជីវភាពខ្វះខាតខ្ញុំបានមកដល់ទឹកដីកូរ៉េអញ្ចឹងមកដល់ទឹកដីកូរ៉េហើយគឺខ្ញុំនៅតែបន្តខ្ញុំគិតថាបើសិនជាខ្ញុំនៅតែបន្តសកម្មភាពធ្វើការឲ្យគេ24ម៉ោងមួយថ្ងៃ10ម៉ោងឬក៏3 10ម៉ោងអញ្ចឹងសួរថា10ឆ្នាំក្រោយខ្ញុំនៅលទ្ធផលខ្ញុំនឹងទទួលបែបណា10ឆ្នាំមានប្រមាណដងសម្រាប់ជីវិតរបស់យើងអញ្ចឹងខ្ញុំនឹងគិតរកវិធីឲ្យផ្សេងដើម្បីអភិវឌ្ឍខ្លួននឹងចាប់យកអាជីវកម្មមួយណាដែលអាចតាក់ទងថាអាចធ្វើឲ្យគ្រួសារយើងមានជីវភាពធូរស្រាលជាងនេះក្រនបើជាងនេះនឹងអាចជួយដល់បងប្អូនប្រទេសជាតិយើងនៅឯប្រទេសកម្ពុជាបាទត្រឹមត្រូវហ្នឹងហើយឲ្យគាត់មានការងារធ្វើអីចឹងទៅអញ្ចឹងនៅក្នុងថ្ងៃនេះដែរមកដល់ទឹកដីកូរ៉េខ្ញុំរៀនបណ្ដាខ្ញុំឆ្លៀតធ្វើការឲ្យធ្វើការគេបណ្ដារៀនបណ្ដាហើយនឹងធ្វើនឹងប៉ៅបណ្ដាប្រហែលជាបងប្អូននៅលើទឹកដីកូរ៉េស្គាល់នឹងប៉ៅលីថូសូអ៊ូលប្រហែលជាបងប្អូនយើងស្គាល់ព្រោះថានំប៉ៅហ្នឹងទទួលការគាំទ្រពីបងប្អូនយើងច្រើនមែនទែនហើយខ្ញុំក៏សូមគណៈពេលនេះសូមឆ្លៀតអរគុណទៅដល់បងប្អូននិងអតិថិជនទាំងអស់ដែលគាំទ្រស្នាដៃកូនខ្មែរនៅលើទឹកដីកូរ៉េទាំងអស់គ្នាហើយខ្ញុំសង្ឃឹមថានឹងប្រាជ្ញាថាខ្ញុំនឹងធ្វើអ្វីៗដើម្បីផ្ដល់ទៅឲ្យបងប្អូនយើងទាំងអស់គ្នាជាតម្រូវការមួយដែលបងប្អូនយើងត្រូវការហើយវាមានភាពងាយស្រួលនៅក្នុងការរស់នៅរបស់បងប្អូនយើងទាំងអស់គ្នាកុំឲ្យខាតពេលវេលាយូរខ្ញុំថ្ងៃនេះមានប្រមាណចំណុច5 6ចំណុចចង់ចែករំលែកទៅដល់បងប្អូនយើងទាំងអស់គ្នាតាក់ទងជាមួយនឹងផ្នែកកំណត់អាជីវកម្មអូខេចំណុចទី1អញ្ចឹងតាក់ទងជាមួយនឹងអាជីវកម្មជាទូទៅបងប្អូនយើងតែងតែមានចំណង់ចង់ធ្វើអាជីវកម្មចង់ធ្វើអាជីវកម្មចង់ធ្វើនេះចង់ធ្វើនោះប៉ុន្តែសួរតើគាត់មានជំនាញឬក៏បទពិសោធន៍អីច្បាស់លាស់នៅក្នុងអាជីវកម្មយល់ដឹងពីផ្នែកកំណត់អាជីវកម្មប៉ុណ្ណាគាត់គ្រាន់តែឮគេថាគាត់បាយទៅចង់ទៅធ្វើអាជីវកម្មបោះចោលការងារទូនីតិដែលគាត់កំពុងតែបំពេញជាពលករគេចង់ទៅដូចខ្ញុំដំបូងខ្ញុំហែកគេខ្លួនឯងតិចទៅខ្ញុំទៅតែចូលសិក្សាសាលាបាន2ដងគាត់តាក់ទងជាមួយនឹងអាចារ្យអ្នកទ្របមួយតាក់ទងជាមួយនឹងផ្នែកកំណត់អាជីវកម្មមួយខ្ញុំចង់ឈប់ធ្វើការតាំងពី2ឆ្នាំមុនខ្ញុំចង់ទៅខ្មែរខ្ញុំទៅមកកូរ៉េបានមួយឆ្នាំខ្ញុំចង់ទៅខ្មែរវិញចង់ទៅរកស៊ីនៅខ្មែរវិញហើយពេលហ្នឹងខ្ញុំសួរថាខ្លួនឯងពេលហ្នឹងចង់ទៅបន្តិចលក្ខណៈថានៅក្នុងចំណុចមួយចំណុចពិចារណាសួរថាខ្លួនឯងបើសិនជាទៅខ្មែរពេលនេះតើយើងទទួលបានអីហើយយើងផ្នែកកំណត់ទី1ផ្នែកកំណត់យើងអត់តន់នឹងទលំទលាយទេបាទព្រោះយើងបើសិនជាយើងត្រឡប់ទៅខ្មែរធម្មតាជីវភាពនៅខ្មែរប្រាក់ខែ
បើនិយាយពីរឿងប្រាក់ចំណូលយើងអាចរកបាន200-300លើសពីនឹងអាកាសទេដោយសារតែយើងគ្មានចំណេះជំនាញអីច្បាស់លាស់ហើយអញ្ចឹងណាហ្នឹងហើយអញ្ចឹងខ្ញុំពិចារណាឡើងវិញថាបើសិនជាអំឡុងពេលដែល3ឆ្នាំឬក៏4ឆ្នាំ10ខែនេះ4ឆ្នាំ10ខែលើទឹកដីកូរ៉េបើសិនជាខ្ញុំធ្វើការបំពេញតួនាទីជាពលករបណ្ដាខ្ញុំយកពេលវេលាតិចតួថ្ងៃសៅរ៍អាទិត្យខ្ញុំទៅរៀនបណ្ដារៀនពីប្រកកំណត់អាជីវកម្មបណ្ដាអញ្ចឹងពេលដែល4ឆ្នាំ10ខែហ្នឹងខ្ញុំត្រឡប់ទៅខ្មែរវិញត្រឡប់ទៅប្រទេសកម្ពុជាវិញតើខ្ញុំនឹងនាំអ្វីយកទៅទី1ធនធានខ្ញុំចង់ខ្លាចជាមនុស្សខ្លឹមម្នាក់អញ្ចឹងខ្ញុំត្រូវតែរៀនតាក់ទងជាមួយនឹងអាជីវកម្មឲ្យខ្លាំងបំផុតឲ្យអ្វីក៏ដោយឲ្យតែតាក់ទងជាមួយនឹងអាជីវកម្មខ្ញុំត្រូវតែរៀនពីវាសិក្សាពីវាបន្ថែមព្រោះថាអាជីវកម្មវាមិនអាចរៀនឆ្នាំនឹងទៅធ្វើឲ្យយើងអត់រៀនអត់បន្តការសិក្សាយើងយើងប្រកាសជាបរាជ័យវារៀន3ឆ្នាំអាចជោគជ័យ5ឆ្នាំតែ5ឆ្នាំទៅមុខទៀតប្រកាសជាបរាជ័យហើយដោយសារអីដោយសារយើងបិទផ្នែកកំណត់យើងលែងទទួលអីហើយអញ្ចឹងបើសិនយើងធ្វើមានអាផ្នែកកំណត់បែបហ្នឹងប្រកាសជាបរាជ័យហើយអញ្ចឹងចង់ឲ្យបងប្អូនយើងទោះមានអាជីវកម្មកាន់នៅក្នុងដៃក៏ដោយកុំបោះបង់ការសិក្សាការសិក្សាមានច្រើនការតាមរយៈការចូលរួមសិក្ខាសាលាពិភាក្សាបងជប់ជុំបងប្អូនពិភាក្សាគ្នាអញ្ចឹងឲ្យតែបងប្អូនយើងចង់រៀនចង់សិក្សាបន្ថែមតាក់ទងជាមួយនឹងអាជីវកម្មអូខេឥឡូវចូលដល់ប្រធានបទរបស់យើងវិញឥឡូវទី1ខ្ញុំចង់ឲ្យបងប្អូនយើងបង្កើនចំណង់ចំណុចទី1ត្រូវតែមានចំណង់តាក់ទងជាមួយនឹងអាជីវកម្មដោយសារអីសក្តានុពលនៃចំណង់គឺវាសំខាន់បំផុតបើសិនជាបងប្អូនយើងធ្វើអ្វីមួយគ្មានចំណង់ខ្ញុំជឿជាក់ថាបងប្អូនយើងនឹងបោះបង់នឹងថ្ងៃណាមួយត្រូវតែចំណង់នឹងត្រូវតែឲ្យដឹងថាជាចំណង់មួយដែលពិតប្រកបដែលជាក់លាក់ចំពោះខ្លួនយើងបាទព្រោះបងប្អូនយើងខ្ញុំជាសំខាន់មែនទែនបាទយ៉ាព្រោះបងប្អូនយើងខ្ញុំឃើញគាត់មានចំណង់ប៉ុន្តែថាថ្ងៃនេះគាត់ទៅស្ដាប់គេគាត់ទៅស្ដាប់គេអញ្ចឹងទៅគាត់ចូលរួមសិក្ខាសាលាគាត់មានចំណង់មួយឆៅហ្នឹងស្អែកឡើងខាងស្អែកឡើងអីអញ្ចឹងទៅគាត់ចង់ធ្វើពេលហ្នឹងប៉ុន្តែម្លងពេលកន្លះខែទៅមួយខែចំណង់ហ្នឹងនឹងបាត់បង់ទៅវិញដោយភ្លើងច្បាំងអញ្ចឹងឆេះមួយឆៅហើយបាត់បង់ទៅវិញអញ្ចឹងអាចំណង់មួយហ្នឹងឯងដែលធ្វើឲ្យខ្លួនយើងបរាជ័យបើសិនជាបងប្អូនយើងមិនចេះគ្រប់គ្រងមិនចេះមានភាពជាអ្នកដឹកនាំនៃចំណង់មួយហ្នឹងអញ្ចឹងវាប្រកាសជាបរាជ័យអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនយើងត្រូវតែបង្កើនចំណក់បង្កើតចំណង់ខ្លួនឯងប៉ុន្តែត្រូវតែដឹងថាចំណង់មួយហ្នឹងវាមានឥទ្ធិពលប៉ុណ្ណាវាមានសក្តានុពលប៉ុណ្ណាសម្រាប់ឲ្យយើងបន្តចំណង់មួយហ្នឹងឲ្យវានៅថិតថេរកុំចំណង់មានថ្ងៃហ្នឹងស្អែកបាងបាត់អាហ្នឹងមិនជាចំណង់របស់បងប្អូនទេចំណង់យើងច្រើនណាស់ត្រូវស្វែងរកចំណង់មួយឬក៏ពីរឲ្យពិតប្រាកដឲ្យជាក់លាក់ឲ្យធ្វើវាឲ្យជោគជ័យអរគុណច្រើនមែនទែនបងមិញនេះពេលដែលខ្ញុំបានស្ដាប់បងបន្តិចហើយខ្ញុំក៏មានចំណុចមួយដែលចាប់អារម្មណ៍ជាមួយនឹងបងបាទគឺបងប្រុសថាណេថោគាត់បានមានប្រសាសន៍ថានៅពេលដែលយើងមានបំណងធ្វើអាជីវកម្មហើយបាទនៅពេលនោះហើយពេលខ្លះមានបងប្អូនយើងច្រើនដែលគាត់មានបំណងធ្វើអាជីវកម្មគាត់រៀបផែនការធ្វើអាជីវកម្មហើយក៏ប៉ុន្តែគាត់កំពុងធ្វើការនៅក្នុងប្រទេសកូរ៉េនៅឡើយគាត់ចង់បោះបង់ការងាររបស់គាត់ហើយគាត់ចង់បន្តដំណើររបស់គាត់ទៅប្រទេសកម្ពុជាភ្លាមភ្លាមបាទដល់ពេលនោះហើយគឺអ្វីទាំងអស់នេះគឺខ្ញុំមិនចង់ឲ្យគាត់ធ្វើបែបនេះទេបាទព្រោះអីវាមានហានិភ័យខ្លាំងមែនទែននៅពេលដែលគាត់នៅកូរ៉េនេះកំឡុងពេលដែលគាត់កំពុងតែធ្វើការគាត់បានទទួលប្រាក់ខែផងគាត់ឆ្លៀតពេលឆ្លៀតឱកាសដើម្បីរៀនសូត្របន្ថែមផងបាទហើយគាត់សិក្សាស្វែងយល់ជាមួយនឹងបងប្អូនដទៃទៀតគាត់បង្កើតនៅបណ្ដាញ network
ដតីទៀតដូច្នេះហើយនោះវាជាទុនមួយយ៉ាងសំខាន់សម្រាប់គាត់ហើយប្រសិនបើគាត់មានចំណង់ភ្លាមភ្លាមគាត់ចាប់យកឱកាសហ្នឹងគាត់បោះបង់នៅអ្វីដែលគាត់កំពុងតែមានសັບថ្ងៃគាត់ទៅស្រវាអ្វីដែលគាត់ពុំទាន់ច្បាស់លាស់ពុំទាន់ប្រកបជានោះហើយវាជាហានិភ័យយ៉ាងធំសម្រាប់ពួកគាត់បាទហើយដូច្នេះខ្ញុំមានប៉ុណ្ណេះសម្រាប់ខ្ញុំមិញខ្ញុំស្ដាប់បងនិធោហើយចំណុចទាំងអស់នេះខ្ញុំសង្កេតបានថាវាជាចំណុចល្អមួយសម្រាប់បងប្អូនយើងអញ្ចឹងតើបងនិធោមានអ្វីបន្តចែកម្លែកទៅដល់បងប្អូនយើងទៅទៀតបាទសូមជួយបងប្អូនទៀតបាទឥឡូវទីមួយខ្ញុំតាក់ទងជាមួយនឹងចំណងហើយចំណងមួយហ្នឹងសង្ឃឹមថាបងប្អូនយើងនឹងទទួលបានគ្រប់គ្រាន់ទី2តាក់ទងជាមួយនឹងចំណែកតូចតូចនៃចំណងរបស់យើងពេលខ្លះបងប្អូនយើងគ្រាន់តែមានចំណងឧទាហរណ៍ថាខ្ញុំចង់ធ្វើអីមួយឬក៏ខ្ញុំចង់ញ៉ាំអីមួយប៉ុន្តែចំណែកតូចៗនៃចំណងមួយហ្នឹងតែយើងគួរតែធ្វើអីឧទាហរណ៍បងប្អូនយើងចង់ធ្វើអាជីវកម្មឥឡូវនិយាយពីអាជីវកម្មនំប៉ាវខ្ញុំ100ទៅដោយសារតែខ្ញុំច្បាស់ជាមួយនឹងនំប៉ាវមួយហ្នឹងអូខេអញ្ចឹងចំណងខ្ញុំគឺចំណងនំប៉ាវគឺខ្ញុំចង់បង្កើតអាជីវកម្មនំប៉ាវមួយហ្នឹងប៉ុន្តែសួរថាចំណែកតូចៗត្មមតែបានចំណងត្មមតែយើងឈានទៅដល់យកចំណងមួយហ្នឹងបានតែយើងគួរតែបំវែកស្វែងរកចំណែកតូចៗនៃចំណងហ្នឹងដើម្បីប្រមូលផ្ដុំដើម្បីចាប់យកចំណងមួយហ្នឹងឲ្យបានតែយើងគួរធ្វើដូចម្ដេចខ្លះហ្នឹងហើយតាក់ទងជាមួយនឹងនំប៉ាវខ្ញុំគឺខ្ញុំត្រូវតែមានជំនាញចំណេះដឹងគ្រប់គ្រាន់មានក្រុមការងារខ្ញុំរឹងមាំមានក្រុមការងារខ្លាំងអញ្ចឹងមានប្រព័ន្ធមានការច្បាប់ការងារឬក៏វិន័យក្នុងក្រុមឲ្យត្រឹមត្រូវអញ្ចឹងអាទាំងអស់ហ្នឹងឲ្យវាជាចំណែកមួយចំណែកតូចៗនៃចំណងទាំងអស់ហ្នឹងអញ្ចឹងចំណងវាប្រៀបដូចជានំប៉ាវប្រៀបដូចជានំប៉ាវខ្ញុំចង់ធ្វើនំប៉ាវអាហ្នឹងវាជាចំណងរបស់ខ្ញុំប៉ុន្តែចំណែកតូចៗគឺនៅជុំវិញដល់ដោយអ្វីក៏ដោយឲ្យតែតាក់ទងជាមួយនឹងនំប៉ាវដើម្បីបង្កើននំប៉ាវហ្នឹងអាហ្នឹងវាជាចំណែកតូចៗនៃចំណងមួយហ្នឹងហើយអញ្ចឹងចំណែកហ្នឹងខ្ញុំសុំចែកទៅដល់មួយទៀតតាក់ទងជាមួយនឹងអញ្ចឹងអាចំណែកហ្នឹងខ្ញុំរាប់រៀប5ចំណុចនៅខាងក្រោមទី1ចំណែកទី1គឺតាក់ទងជាមួយនឹងផ្នត់គំនិតអាជីវកម្មអូខេបងតើយើងមានគំនិតអាជីវកម្មហើយឬក៏នៅបើសិនជាបងប្អូនយើងគ្រាន់តែមានចំណងប៉ុន្តែគ្មាននៃចំណែកតូចៗនេះអាដូចឧទាហរណ៍តោះផ្នត់គំនិតអាជីវកម្មនេះបើសិនជាយើងគ្មានផ្នត់គំនិតមានតែចំណងសួរថាយើងទៅធ្វើអីកើតយើងក៏ជាអត់ធ្វើអីកើតទេបាទផ្នែកកំណត់អាជីវកម្មមួយនេះគឺវាសំខាន់បំផុតសម្រាប់ឲ្យបងប្អូនយើងដឹកនាំអាជីវកម្មបានបើមិនដូច្នេះបងប្អូនយើងគ្មានផ្នែកកំណត់អាជីវកម្មបងប្អូនយើងក៏ពិបាកនៅក្នុងការធ្វើវាដែរផ្នែកកំណត់អាជីវកម្មវាបានមកពីណាបើមិនដូច្នេះបងប្អូនយើងមានផ្នែកកំណត់អាជីវកម្មនៅក្នុងខ្លួនខ្ញុំជឿជាក់ថាបងប្អូនយើងទៅដល់ទីណាក៏អាចរៀនពីអាជីវកម្មមួយនឹងបានដែរដូចពេលខ្លះថ្ងៃនេះយើងមកជួបជុំគ្នាអញ្ចឹងយើងមកជួបជុំគ្នាបើសិនតែយើងមានអាផ្នែកកំណត់អាជីវកម្មតិចតួចបំផុតនៅក្នុងខួរក្បាលរបស់យើងប៉ុន្តែយើងមកពិភាក្សាជាមួយនឹងបងប្អូនយើងទាំងអស់គ្នាយើងបានអាតិចស្រូបថាងកន្លែងនេះយើងទៅចូលញ៉ាំហេចង្គុកមិញហ្នឹងកន្លែងហ្នឹងមានគីមជីមានគេធ្វើគីមជីឆ្ងាញ់អញ្ចឹងកន្លែងហ្នឹងសួរថាយើងញ៉ាំតែហេចង្គុកទេប៉ុន្តែវាមានគីមជីមានអីគួរផ្សំជាមួយគ្នាហ្នឹងអញ្ចឹងយើងស្រូបអាទាំងអស់ហ្នឹងមកយើងស្រូបអាផ្នែកកំណត់អាជីវកម្មមួយហ្នឹងមកហើយការតុបតែងហាងគេបែបមិនអញ្ចឹងអាហ្នឹងហើយវាជាផ្នែកកំណត់មួយដែលយើងតាក់ទងជាមួយនឹងអាជីវកម្មបងប្អូនយើងអាចធ្វើអញ្ចឹងបានទៅដល់ទីណាក៏បងប្អូនយើងអាចរៀនបានដែរឲ្យទៅបងប្អូនយើងបើកចិត្តឲ្យទូលាយទទួលយកថាយើងប្រកាសជា
ចិត្តយើងនេះប្រកាសជាចង់ធ្វើអាជីវកម្មមែនវាងាយស្រួលនៅក្នុងការឲ្យបងប្អូនយើងសម្រេចនៅក្នុងការធ្វើអាជីវកម្មអីផ្សេងៗអញ្ចឹងផ្នែកកំណត់អាជីវកម្មហើយមួយទៀតតាក់ទងជាមួយនឹងចំណេះដឹងទូទៅចំណេះដឹងទូទៅបើសិនជាបងប្អូនយើងឧទាហរណ៍ថាធ្វើអាជីវកម្មមួយហ្នឹងរៀនតែអាជីវកម្មមួយហ្នឹងអត់បានសិក្សាពីមានតែចំណេះជំនាញនិងសមត្ថភាពដឹកនាំក្រុមអីផ្សេងៗប៉ុន្តែយើងអត់បានទៅរៀនពីចំណេះដឹងទូទៅចំណេះដឹងទូទៅដូចជាតាក់ទងជាមួយនឹងផ្លូវច្បាប់តាក់ទងជាមួយនឹងសេដ្ឋកិច្ចអីផ្សេងៗចុះបើសិនជាបងប្អូនយើងអត់បានសិក្សាលើចំណេះដឹងអត់មានអាចំណេះដឹងទូទៅនេះអាជីវកម្មយើងរស់បានប្រហែលត្រូវជាប្រកាសជាអាយុខ្លីអាជីវកម្មរបស់យើងដោយសារតែចំណេះដឹងទូទៅគឺវាសំខាន់បំផុតសម្រាប់នៅក្នុងការបង្កើតអាជីវកម្មបើសិនជាយើងគ្មានចំណេះដឹងទូទៅយើងជួបបញ្ហាអីមួយយើងអត់មានសមត្ថភាពដោះស្រាយនៅក្នុងអាជីវកម្មមួយហ្នឹងឯងបើសិនជាយើងមានចំណេះដឹងទូទៅយើងដោះស្រាយវាដល់ងាយស្រួលមែនអត់បងបាទបាទហ្នឹងហើយបងត្រូវបងតាក់ទងជាមួយនឹងអាជីវកម្មដែលបងប្អូនយើងចង់ធ្វើអញ្ចឹងបើសិនជាបងប្អូនយើងចង់ធ្វើអាជីវកម្មមួយចង់ធ្វើអាជីវកម្មមួយសួរថាអាជីវកម្មដែលបងប្អូនយើងចង់បង្កើតហ្នឹងវាមានសក្តានុពលប៉ុណ្ណាសម្រាប់មនុស្សប្រើប្រាស់ប្រសេវាកម្មឬក៏បង្កើតផលិតផលអីមួយដែលតាក់ទងជាមួយនឹងមនុស្សព្រោះដូចជានំប៉ាវរបស់ខ្ញុំតែនិយាយណែណែទៅដោយសារតែខ្ញុំធ្វើនំប៉ាវវាយូរឆ្នាំដែរអញ្ចឹងខ្ញុំនឹងលើកពីនំប៉ាវអញ្ចឹងត្រូវតែដឹងថាបងប្អូនយើងមានចំណង់ចំណូលចិត្តប៉ុណ្ណាចំពោះនំប៉ាវមួយហ្នឹងចុះបងប្អូនយើងគាត់គ្រប់គ្រងគាត់ឆ្ងាញ់គាត់ចង់ញ៉ាំគាត់អីចឹងទៅអញ្ចឹងអាជីវកម្មមួយហ្នឹងវាមានសក្តានុពលបំផុតហើយអញ្ចឹងយើងត្រូវតែធ្វើមិនត្រូវតែសម្រាញ់ចម្រាញ់វាយកអាផលិតផលណាដែលល្អបំផុតតាក់ទងជាមួយនឹងផលិតផលយើងត្រូវតែធ្វើឲ្យវាល្អបំផុតសម្រាប់ទៅដល់បងប្អូនយើងផ្ដល់សេវាកម្មឲ្យដល់បងប្អូនយើងឲ្យគាត់មានភាពងាយស្រួលងាយស្រួលត្រង់ចំណុចអីព្រលឹមឡើងនំប៉ាវរបស់ខ្ញុំបើសិនជាគាត់ចង់ញ៉ាំគាត់គ្រាន់តែកម្ដៅទៅ5នាទីគាត់អត់ចាំបាច់ទៅពិបាកងើបដាំបបរឬក៏ដាំបាយធ្វើម្ហូបអីពេលព្រលឹមឡើងទេចាំមនុស្សខ្ជិលវាងាយស្រួលនៅក្នុងការឲ្យគាត់ធ្វើឲ្យញ៉ាំឲ្យព្រលឹមឡើងគាត់ចង់កម្ដៅនំប៉ាវតែមួយញ៉ាំឆ្អែតអញ្ចឹងវាដោះស្រាយបញ្ហាគាត់កន្លែងហ្នឹងដែរហ្នឹងហើយដោយគាត់រវល់គាត់អីមាមាញឹកនៅក្នុងការងារខ្លាំងអីចឹងទៅគាត់ញ៉ាំនំប៉ាវជំនួសអញ្ចឹងអាកន្លែងហ្នឹងជាដោះជាចំណុចមួយដោះស្រាយបញ្ហានៅក្នុងអតិថិជនឬក៏បងប្អូននៃគាត់មានភាពមាមាញឹកនៅក្នុងការងារអីចឹងទៅអញ្ចឹងអាជីវកម្មដែលយើងចង់បង្កើតហ្នឹងវាមានសក្តានុពលប៉ុណ្ណាហើយវាអាចជួយអ្វីខ្លះទៅដល់មនុស្សជួយបញ្ហាអីខ្លះទៅដល់មនុស្សយើងអញ្ចឹងអាជីវកម្មបើសិនជាអាជីវកម្មដែលជួយមនុស្សដល់ខ្លាំងបំផុតអាជីវកម្មហ្នឹងគឺជោគជ័យបំផុតអាជីវកម្មដែលគិតពីផលចំណេញមិនគិតពីផលជួយដល់មនុស្សឬក៏ជួយដល់សង្គមជាតិអាជីវកម្មហ្នឹងខ្ញុំជឿជាក់ថារស់អត់បានយូរទេខ្ញុំឃើញខ្ញុំសម្លឹងទៅលើប្រទេសកម្ពុជាយើងតាក់ទងជាមួយនឹងអាជីវកម្មដែលជួយមនុស្សគឺរស់បានយូរជួយឲ្យគាត់មានការងារធ្វើឲ្យគាត់រកប្រាក់ចំណូលឲ្យបានផ្សេងផ្សេងឬក៏គាត់យកថវិកានឹងយកទៅជួយដល់សង្គមឲ្យផ្សេងផ្សេងចុះគាត់រស់បានយូរប៉ុន្តែដូចអាជីវកម្មដែលខ្ញុំឃើញអាយុខ្លីជាងគេអាជីវកម្មបើកគ្រឿងខ្លែមគាត់បើកគ្រឿងខ្លែមដំបូងមានលក់ដាច់ប៉ុន្តែយូរយូរទៅគេវាយដូចដឹងស្រាប់ហើយបងប្អូននៅប្រទេសកម្ពុជាយើងសបងវាយសបងវាយវាយដោវាយគឺវាយតុកវាយអីហ្នឹងអញ្ចឹងសួរថាយើងចំណេញមែនប៉ុន្តែវាមានហានិភ័យមិនហានិភ័យត្រង់កែវបាយរងថ្ងៃចាំបាយរងថ្ងៃយូរយូរទៅអលីអរគុណមែនតើបងហ្នឹងហើយចំពោះចំណុចទាំងអស់នេះបាទមិញនេះខ្ញុំបានចាប់
ចំណុចចំពោះដែលបងបានលើកឡើងខាងលើបាទគឺមាន3ចំណុចធំធំបាទទី1គឺការយើងការធ្វើអាជីវកម្មគឺយើងត្រូវតែទៀមទានៅផ្នែកកំណត់បាទហើយទី2នោះគឺចំណេះដឹងទូទៅហើយទី3នោះគឺចំណេះដឹងតកតងជាមួយនឹងអាជីវកម្មបាទហើយអំនេះបងប្រុសក៏បានលើកឡើងអំពីអាជីវកម្មដែលងាយរងនឹងជួបហានិភ័យក៏ដូចជាអាជីវកម្មដែលតកតងជាមួយនឹងការកំសាន្តសបាយផ្សេងៗដែលងាយនឹងបង្កឲ្យបងប្អូនទាំងគ្នានោះមានរឿងរ៉ាវហើយនឹងមានបញ្ហាទៅជួបជាមួយនឹងខ្លួនឯងហើយទាំងអស់នេះវាមិនមែនជាចំណុចមួយដែលពួកខ្ញុំហាមឃាត់ទេក៏ប៉ុន្តែខ្ញុំគ្រាន់តែចង់ចូលរួមរំលឹកដល់បងប្អូនទាំងគ្នាមុននឹងចាប់ផ្ដើមធ្វើអាជីវកម្មណាមួយសូមបងប្អូនទាំងគ្នាមេត្តាគិតគូរទៅដល់អាជីវកម្មនោះគិតគូរឲ្យបានវែងឆ្ងាយតើអាជីវកម្មនោះវាអាចនឹងបំរើផលប្រយោជន៍ឲ្យបងប្អូនទាំងគ្នាហ្នឹងបានឋិតថេរដែរឬទេតើអាជីវកម្មនោះវាអាចបន្តនិរន្តរភាពទៅដល់យើងនៅថ្ងៃអនាគតផងទេបាទនៅពីចំណុចចុងក្រោយដែលខ្ញុំចង់ចែករំលែកទៅដល់បងប្អូនយើងទាំងអស់គ្នាទៀតតកតងជាមួយនឹងភាពជាសហគ្រិនហ្នឹងហើយភាពជាសហគ្រិនដោយសារអីបងប្អូនយើងជាទូទៅគាត់ធ្វើអាជីវកម្មប៉ុន្តែគាត់តែងតែលឺពាក្យជាច្រើនគាត់និយាយថាការធ្វើអាជីវកម្មអត់មានដើមទុនគ្រប់គ្រាន់អត់មានខ្វះនេះខ្វះនោះអញ្ចឹងខ្ញុំចង់ប្រាប់គាត់ថាតាមសារនេះតាមរយៈសារនេះខ្ញុំចង់ប្រាប់គាត់ថាការធ្វើអាជីវកម្មវាមិនតម្រូវទៅលើដើមទុនទៅលើហិរញ្ញវត្ថុទាំងស្រុងទេប៉ុន្តែអ្វីដែលសំខាន់នោះវាតកតងជាមួយនឹងផ្នែកកំណត់អាជីវកម្មរបស់បងប្អូនភាពជាសហគ្រិនរបស់បងប្អូនមានកំណត់ណាបងប្អូនយើងមានទំនួលខុសត្រូវប៉ុណ្ណាសម្រាប់ធ្វើអាជីវកម្មមួយនឹងសមត្ថភាពគ្រប់គ្រាន់ហើយឬក៏នៅសម្រាប់បង្កើតអាជីវកម្មមួយនឹងអញ្ចឹងការបង្កើតអាជីវកម្មវាត្រូវការដើមទុនហើយប៉ុន្តែវាមិនជាកត្តាចាំបាច់បំផុតត្រូវតែមានអាជីវកម្មឯងដំបូងគឺយើងត្រូវតែស្វែងរកនៃផ្នែកកំណត់អាជីវកម្មសិនភាពជាសហគ្រិនសិនចុះភាពជាសហគ្រិនបើសិនជាបងប្អូនយើងមានគ្រប់គ្រាន់ហើយបងប្អូនយើងទៅសហការជាមួយនឹងបងប្អូនដែលដតីទៀតដែលគាត់គ្មានចំណេះជំនាញតែគាត់មានហិរញ្ញវត្ថុគាត់មានលុយគ្រប់គ្រាន់អញ្ចឹងបងប្អូនយើងអាចសហការគ្នាបានបើសិនជាយើងមានភាពជាសហគ្រិនគឺយើងប្រកាសជាមានដំណោះស្រាយហើយយើងប្រកាសជាមានដំណោះស្រាយសម្រាប់បង្កើតអាជីវកម្មមួយនឹងឡើងមកប៉ុន្តែបើសិនជាយើងខ្វះខាតនៃអាចំណុចហ្នឹងហើយមានន័យថាយើងអត់តន់មានភាពជាសហគ្រិនគ្រប់គ្រាន់ទេមានភាពជាសហគ្រិនគឺមានសមត្ថភាពគ្រប់គ្រាន់ទាំងការចរចាទំនាក់ទំនងជាមួយនឹងបងប្អូនយើងទាំងអស់គ្នាទាំងចំណេះដឹងជំនាញបទពិសោធន៍អីផ្សេងផ្សេងអាហ្នឹងហើយវាជាភាពជាសហគ្រិនបាទអូខេបងអូខេឥឡូវដូចសារមួយនេះខ្ញុំចង់ប្រាប់ថាការធ្វើអាជីវកម្មវាមិនមែនជាកត្តាចាំបាច់បំផុតត្រូវតែមានដើមទុនត្រូវតែមានលុយទេយើងអាចទៅសហការជាមួយនឹងបងប្អូនយើងនៅជុំវិញខ្លួនយើងបានហើយចំណុចចុងក្រោយដែលតាក់ទងជាមួយនឹងការរៀបចំផែនការអាជីវកម្មបើសិនជាបងប្អូនយើងមានតាំងលើទាំង1 2 3 4 5ហ្នឹងប៉ុន្តែបើសិនជាបងប្អូនយើងអត់ចេះរៀបផែនការប្រកបចដើជន់ជើងគ្នាអាចនឹងកលាប់ចាក់អាជីវកម្មនៅអាលុំក្នុងពេលតែមួយដែលថ្ងៃបើកហើយនឹងថ្ងៃឈប់ជាមួយគ្នាថ្ងៃជួយគ្នាបាទអូខេបើសិនជាបងប្អូនយើងអត់បានរៀបចំផែនការច្បាស់លាស់ទេប្រកបជាតាក់ទងជាមួយនឹងការប្រឈមមុខនឹងបរាជ័យឯកន្លែងហ្នឹងអញ្ចឹងការរៀបចំផែនការគឺសំខាន់បំផុតរៀបចំផែនការដោយវិធីណាអញ្ចឹងបងប្អូនយើងអាចនឹងនៅខែ4ប្រកាសជាស្វែងយល់ពីការរៀបចំផែនការអាជីវកម្មមួយនេះដោយវិធីណាហើយអញ្ចឹងក្នុងឱកាសនេះដែរខ្ញុំចង់ទៅឲ្យប្រោលឱកាសមួយនេះទៅដល់បងចន្ទាវិញដែលគាត់អាចមានអ្វីបន្ថែមពីលើនឹងបាទខ្ញុំសូមអរគុណមែនទែនបងនេះធ្វើឲ្យអរគុណចំពោះបងប្អូនទាំងគ្នា
បាទចំពោះបងនីថូគាត់បានលើកឡើងច្រើនក្នុងការផែនការរៀបចំផែនការធ្វើអាជីវកម្មក៏ដូចជាជំនាញផ្សេងៗទៀតដែលពាក់ព័ន្ធជាមួយនឹងអាជីវកម្មច្រើនមែនទែន។បាទហើយពេលនេះខ្ញុំក៏ចង់ចែកចំណេះទៅដល់បងប្អូនទាំងគ្នាក៏ដូចជាចង់ជូនដំណឹងមួយដែលដំណឹងពិសេសដល់ទៅដល់បងប្អូនទាំងគ្នាបាទគឺយើងនឹងមានបើកវគ្គបណ្ដុះបណ្ដាលដ៏ពិសេសមួយសម្រាប់នៅក្នុងខែ4នេះគឺវគ្គយុទ្ធសាស្ត្រក្នុងការរៀបចំធ្វើផែនការអាជីវកម្មបាទដូច្នេះគឺពិតជាល្អមែនទែនសម្រាប់វគ្គនេះដោយសារមានការទាមទារពីបងប្អូនទាំងអស់គ្នាដែលកំពុងតែបម្រើការងារនៅក្នុងប្រទេសកូរ៉េហើយពួកគាត់កំពុងតែរកផ្លូវមួយដើម្បីរៀបចំផែនការអាជីវកម្មប៉ុន្តែពួកគាត់មិនដឹងថាតើរៀបចំយ៉ាងម៉េចតើយើងរៀបយុទ្ធសាស្ត្រយ៉ាងម៉េចដើម្បីឲ្យអាជីវកម្មរបស់យើងនោះគឺទទួលបាននូវភាពជោគជ័យហើយវាអាចមាននិរន្តរភាពនៅថ្ងៃអនាគតបាទដូច្នេះនៅក្នុងឱកាសថ្ងៃនេះផងដែរគឺយើងនឹងមានវាគ្មិនរបស់យើងដ៏ពិសេសបាទគឺលោកគ្រូសំសម្បត្តិបាទដែលលោកគ្រូគឺជាអគ្គនាយកនៃក្រុមហ៊ុន Campaign ថ្នាំពណ៌ជាតិហើយជាក្រុមហ៊ុនដែលល្បីល្បាញជាងគេបំផុតនៅក្នុងប្រទេសកម្ពុជាបាទហើយថ្ងៃនេះផងដែរយើងនឹងបានជួបនៅវាគ្មិនដ៏ពិសេសហើយយើងនឹងមានសំណួរជាច្រើនដែលចង់សួរជាមួយនឹងលោកគ្រូផងដែរហើយជាឱកាសមួយពិសេសសម្រាប់បងប្អូនខ្មែរដែលកំពុងតែមានបំណងចង់បើកនៅអាជីវកម្មឬក៏បងប្អូនដែលមានអាជីវកម្មស្រាប់ក៏ប៉ុន្តែអាជីវកម្មរបស់បងប្អូនហ្នឹងកំពុងតែមានបញ្ហាជួបប្រទះនៅឧបសគ្គក៏ដូចជាបងប្អូនយើងដទៃទៀតដែលបានបញ្ចប់នៅកិច្ចសន្យានៅពេលដែលធ្វើការងារនៅប្រទេសកូរ៉េនេះប៉ុន្តែពួកគាត់មានបំណងចង់បង្កើតអាជីវកម្មមួយដែលខ្លួនឯងនៅប្រទេសកម្ពុជាហើយវាជាចំណុចមួយដ៏សំខាន់សម្រាប់ពួកគាត់ដើម្បីស្រូបយកចំណេះដឹងទាំងនេះពីលោកគ្រូដើម្បីពួកគាត់អាចនឹងបង្កើតអាជីវកម្មខ្លួនឯងបានដោយទទួលបានភាពជោគជ័យបាទដូច្នេះនៅក្នុងខែ4នេះពិតជាពិសេសមែនទែនសម្រាប់បងប្អូនទាំងគ្នាបាទអញ្ចឹងខ្ញុំក៏សូមគោរពអញ្ជើញបងប្អូនទាំងគ្នាក៏ដូចជាអំពាវនាវជូនទៅដល់បងប្អូនខ្មែរយើងមិនថាតែបងប្អូនពលករមិនថាតែបងប្អូនខ្មែរដែលជាស្ត្រីរៀបការនៅក្នុងប្រទេសកូរ៉េមិនថាតែបងប្អូនខ្មែរដែលជានិស្សិតដែលកំពុងតែសិក្សានៅក្នុងប្រទេសកូរ៉េនេះទេបាទគឺពួកយើងអាចចូលរួមបានទាំងអស់គ្នាគឺនៅថ្ងៃនេះយើងមានវាគ្មិនដ៏ពិសេសហើយនៅថ្ងៃទី14ខែ4ឆ្នាំ2019ខាងមុខនេះហើយបាទចំពោះកម្មវិធីនេះដូច្នេះអញ្ចឹងតើបងលីថូបាទមានអ្វីបន្ថែមទៀតដែលជូនទៅដល់បងប្អូនទាំងគ្នាបាទដើម្បីឲ្យពួកគាត់នឹងបានមកចូលរួមដើម្បីទទួលយកចំណេះដឹងហើយក៏ដូចជាជំនាញផ្សេងៗទៀតពីបងប្អូនយើងក៏ដូចជាពីវាគ្មិនរបស់យើងផងដែរបាទសូមជួយបងបាទអរគុណច្រើនបងចន្ទាក៏បានរៀបរាប់យ៉ាងលម្អិតតាក់ទងជាមួយនឹងការបង្កើតអាជីវកម្មតាក់ទងជាមួយនឹងផែនការអាជីវកម្មអញ្ចឹងញោមមានអីច្រើនទេដោយសារតែបើសិនជាបងប្អូនយើងចង់ដឹងប្រកាសជាចង់ជួបលោកគ្រូហ្មងណាអញ្ចឹងបកគលទូនីតិនឹងទៅឲ្យលោកគ្រូនៅខែ4ថ្ងៃទី14អញ្ចឹងខ្ញុំអត់មានអីច្រើនទេគ្រាន់តែចង់សំណូមពរនិងអំពាវនាវទៅដល់បងប្អូនយើងទាំងអស់គ្នាដែលមានគម្រោងចង់បង្កើតអាជីវកម្មប៉ុន្តែយើងអត់ដឹងថាការបង្កើតអាជីវកម្មត្រូវការរៀបចំផែនការដោយវិធីណាអញ្ចឹងផែនការអាជីវកម្មប្រកាសជានឹងបែកធ្លាយនៅខែ4ថ្ងៃទី14ហ្នឹងមែនទេបងអូខេអញ្ចឹងបងប្អូនយើងនឹងចាំទស្សនាទាំងអស់គ្នាហើយសូមបងប្អូនយើងចូលរួមទាំងអស់គ្នាឲ្យបានច្រើនកកបាទសូមអរគុណបាទអរគុណបាទអរគុណច្រើនមែនទែនបាទចំពោះបងប្អូនទាំងគ្នាដែលកំពុងតែតាមដានទស្សនានៅវីដេអូនេះបាទហើយបងប្អូនទាំងគ្នាបានដឹងហើយថាអាជីវកម្មមួយនៅពេលដែលយើងកំពុងតែប្រតិបត្តិការវាហើយយើងប្រកាសទៅជួបបញ្ហាជាច្រើនដែលយើងកំពុងតែជួបប្រទះបាទនៅពេលដែលយើងជួបបញ្ហាទាំងអស់នោះវាធ្វើឲ្យយើងងាយនឹងការបោះបង់នៅអាជីវកម្មទាំងអស់នោះចោលហើយយើងនឹងទទួលបានភាពបរាជ័យហើយពេលនោះហើយយើងនឹងបាក់ទឹកចិត្ត
្នុងការបន្តនៅអាជីវកម្មថ្មីរបស់យើងទៀតបាទហើយដូច្នេះខ្ញុំក៏សូមសំណូមពរបងប្អូនទាំងគ្នាសាជាថ្មីម្ដងទៀតទាំងអស់នេះគឺយើងនឹងជួបគ្នាក្នុងពេលឆាប់ៗនៅក្នុងឱកាសថ្ងៃថ្ងៃទី14បាទខែ4នៅខាងមុខនេះហើយសម្រាប់ទីតាំងបងប្អូនទាំងគ្នាបាទគឺងាយស្រួលរកមែនទែនសម្រាប់បងប្អូនទាំងគ្នាបាទគឺនៅសន្តាគារ Ibis Hotel នៅតំបន់សួនយ៉ក់នេះតែម្ដងបាទគ្រាន់តែបងប្អូនទាំងគ្នាអញ្ជើញមកដល់សួនយ៉ក់បន្ទាប់មកបងប្អូនអាចនឹងដូរជើងទៅតាមខ្សែលេខ2នៅសួនស៊ីឆុងពេលនោះហើយបងប្អូននឹងទៅដល់ទីតាំងរបស់យើងតែម្ដងបាទឬមួយក៏បងប្អូនទាំងអស់គ្នាអញ្ជើញមកដល់សួននេះបងប្អូនគ្រាន់តែជិះតាក់ស៊ីទៅគឺទៅដល់ទីតាំងរបស់យើងតែម្ដងបាទខ្ញុំបាទទៅសូមថ្លែងចំណរគុណទៅដល់បងប្អូនទាំងអស់គ្នាបាទជាថ្មីម្ដងទៀតដែលបានខំចំណាយពេលវេលាដ៏មានតម្លៃក្នុងការចូលរួមតាមដានទស្សនានៅវីដេអូឃ្លីបជាមួយនឹងខ្ញុំខ្ញុំបាទជាមួយនឹងបងប្រុសថាលីថោបាទហើយឆ្លៀតក្នុងឱកាសនេះផងដែរខ្ញុំក៏សូមចូលរួមជូនពរទៅដល់បងប្អូនទាំងអស់គ្នាមិនថាតែបងប្អូនខ្មែរនៅក្នុងប្រទេសកូរ៉េមិនថាតែបងប្អូនខ្មែរយើងដែលនៅទីណាទេឲ្យតែជាជាតិខ្មែរឲ្យតែជាមានសាច់ឈាមជាខ្មែរបងប្អូនខ្មែរបាទគឺខ្ញុំជូនពរទៅដល់ទីនោះបាទគឺសូមឲ្យពួកគាត់នឹងជួបប្រទេសតែអពុទ្ធបកទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងកបីឃ្លៀនឃ្លាតដែរបាទមួយវិញទៀតសូមឲ្យមានសុខភាពល្អនិងទទួលបានជោគជ័យគ្រប់ភារកិច្ចបាទសូមអរគុណបាទ